សួស្តីនិងសូមជម្រាបសួរពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំលើកយករុក្ខជាតិមួយប្រភេទទៀតហើយដើម្បីមកផុសចែកជូនឲ្យពុកម៉ែបងប្អូនអ៊ំពូមីងមាទាំងអស់បានស្គាល់ចំពោះរុក្ខជាតិមួយប្រភេទនេះដែរគឺមានឈ្មោះថាមៈឃ្លឿតើពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់ស្គាល់មៈឃ្លឿដែរឬទេមៈឃ្លឿគឺជាឈ្មោះដំណាំឈើមួយប្រភេទផ្លែរបស់វាប្រើធ្វើជាគ្រឿងជ្រលក់សំពត់ឬក៏ក្រណាត់យកពណ៌ខ្មៅចូលរបស់វាខ្មៅស្អិតជាប់ខ្លាំងបានយូរក្លិនរបស់វាមានសម្បុរខ្មៅសាច់រឹងប្រើការធ្វើជាឈើរាយរងបានចំពោះនាងខ្ញុំនៅពេលដែលឃើញផ្លែមៈឃ្លឿបែបនេះធ្វើឲ្យនាងខ្ញុំនឹកឃើញដល់រឿងអតីតកាលជាច្រើននៅភូមិរបស់នាងខ្ញុំគឺនៅរ៉បតាមមាត់ស្ទឹងសង្កែកាលពីជំនាន់មុនពួកគាត់ភាគច្រើនជាអ្នកនេសាទត្រីដោយសារសម័យនោះសម្បូរត្រីមិនដូចជាបច្ចុប្បន្ននោះទេហើយនៅពេលដែលមានផ្លែមៈឃ្លឿផ្លែបែបនេះពួកគាត់តែងតែបេះផ្លែមៈឃ្លឿដើម្បីបុកយកមកជ្រលក់សំណាញ់ធ្វើឲ្យសំណាញ់ខ្មៅស្វិតនិងមិនងាយរហែកហើយចំពោះផ្លែមៈឃ្លឿក៏យើងអាចញ៉ាំបានផងដែរយើងអាចយកផ្លែមៈឃ្លឿណាដែលមិនចាស់ពេកហើយក៏មិនខ្ចីពេកនោះដែរចំពោះនាងខ្ញុំធ្លាប់បានញ៉ាំកាលពីនៅក្មេងវាមានរសជាតិឆ្ងាញ់ម្យ៉ាងដែរហើយនាងខ្ញុំក៏ធ្លាប់ឮចាស់ៗនៅក្នុងភូមិនិយាយថាផ្លែមៈឃ្លឿយើងក៏អាចយកមកព្យាបាលអ្នកដែលកើតជំងឺតានទម្លាក់ព្រូនឬក៏ទម្លាក់តេនញ៉ាក៏បានសម្បករបស់ដើមមៈឃ្លឿគេអាចយកមកព្យាបាលជំងឺកាត់ស្លេស្កាយពឹសតានឬក៏បន្សាបជាតិពុលរីឯឫសរបស់វាកែអាការៈវិលមុខកែឫសដូងបាតក្លឹមរបស់វាកែបោសក្នុងពោះដើមរបស់វាយើងដាំផឹកកែរោគខានលឿងប៉ុន្តែមុននឹងប្រើប្រាស់សូមពិគ្រោះជាមួយនឹងគ្រូពេទ្យឬក៏អ្នកជំនាញខាងឱសថជៀសវាងការប្រើប្រាស់រុក្ខជាតិខុសហាមប្រើប្រាស់ចំពោះក្មេងអាយុក្រោម10ឆ្នាំហាមប្រើប្រាស់ចំពោះស្ត្រីមានផ្ទៃពោះឬក៏ទៅនឹងសម្រាលកូនហើយហាមប្រើប្រាស់ចំពោះអ្នកដែលមានជំងឺរ៉ាំរ៉ៃមានរោគសញ្ញារលាកក្រពះមានបញ្ហាខាងផ្លូវដង្ហើមមានអាការៈក្តៅខ្លួនខ្លាំងសន្ធប់ញឹកញាប់តើពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់យកឃើញយ៉ាងដូចម្តេចដែរចំពោះរុក្ខជាតិមួយប្រភេទនេះហើយប្រសិនបើពុកម៉ែបងប្អូនដឹងអ្វីលើសពីនឹងសូមខមមិននៅខាងក្រោមវីដេអូឲ្យនាងខ្ញុំបានដឹងផងហើយចំពោះវីដេអូនេះក៏មានតែប៉ុណ្ណេះទេប្រសិនបើនាងខ្ញុំអត្ថាធិប្បាយទៅមានចំណុចខ្វះខាតឬក៏លើសលួសត្រង់ចំណុចណាសូមពុកម៉ែបងប្អូនជួយបំពេញឲ្យនាងខ្ញុំផងហើយនាងខ្ញុំក៏សង្ឃឹមថាពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់នឹងជួយគាំទ្ររាល់ការធ្វើវីដេអូបែបធម្មជាតិរបស់នាងខ្ញុំសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតមកដល់ចប់ជាចុងក្រោយក៏សូមជូនពរឲ្យពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់ជួបតែសំណាងល្អនិងមានសុខភាពល្អចាំជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណនិងសូមជម្រាបលា